យខ្ញុំគេងមិនលក់សោម្នាក់នុងហាងផ្ដោសុភមង្គលដល់ខ្ញុំត្រឹមញញឹមបែងដូងយើងផ្ដើមស្គាល់គ្នាអារម្មណ៍ទៀមទាចិត្តនៅសែនឯកាព្យាយាមបំភ្លេចតែបិទភ្នែកឃើញរហូតមុខមាត់ស្លូតបូតសងវែងសូភាពរៀបសាពាក្យសំដីគេចូលចិនស្ទើគ្រប់គ្នាដាញ់ចិនផ្ញើសាសូមរាប់បានធ្វើជាWe'll be right back.
សូមអរគុណសម្រាប់ការតាមដានវីដេអូមួយនេះពីដើមរហូតដល់ចប់សូមកុំភ្លេចចុច Like និង Share ក៏ដូចជា Subscribe ដោយចុចសញ្ញាកណ្ដឹងនៅលើ YouTube របស់ខ្ញុំហើយនិង Like Facebook Page របស់ខ្ញុំដើម្បីតាមដាននៅព័ត៌មានក៏ដូចជាស្នាដៃផលិតថ្មីៗផងដែរសូមអរគុណជូនពរសំណាងល្អ